ម្ដងថ្មីជាមួយនឹងកង់អគុយ NewStar ដែលមានរូបរាងស្រស់ស្អាតមានពណ៌ច្រើនសម្រាប់ធ្វើការជ្រើសរើសទៅតាមចំណង់ចំណូលចិត្តរបស់លោកអ្នកជាប់ធន់បានល្អបំពាក់មកជាមួយនឹងបច្ចេកវិទ្យា Smart Key ដ៏ទំនើបបំពាក់មកជាមួយបូមុខក្រោយនិងមានកន្ត្រកសម្រាប់ដាក់អីវ៉ាន់អាចទប់ទម្ងន់បានដល់ទៅ200គីឡូក្រាមចំណេញពេលវេលាក្នុងការប្រើប្រាស់ប្រចាំថ្ងៃសាកថ្មម្ដងជិះបានដល់ទៅ70ទៅ80គីឡូម៉ែត្រសួស្តីអតិថិជនរបស់ក្រុមហ៊ុន NewStar ទាំងអស់គ្នាថ្ងៃនេះផងដែរខ្ញុំសូមណែនាំពីកង់អគុយអគ្គិសនីស៊េរីថ្មីរបស់ក្រុមហ៊ុន NewStar ជូនដល់អ្នកទាំងអស់គ្នាដែលវាជួយសម្រួលដល់ការធ្វើដំណើរប្រចាំថ្ងៃរបស់លោកអ្នកក៏ដូចជាគុណដ៏គួរឲ្យស្រឡាញ់របស់លោកអ្នកទាំងអស់គ្នាផងដែរជាពិសេសវាស័ក្តិសមជាមួយនឹងមនុស្សគ្រប់វ័យស៊ីវិល័យនិងទាន់សម័យសូមអញ្ជើញមកមើលពីលក្ខណៈពិសេសរបស់កង់អគុយ NewStar មួយនេះទាំងអស់គ្នាវាផ្សំមកជាមួយនឹងឈ្នាន់មុខក្រោយសម្រាប់ដាក់ជើងងាយស្រួលនិងមិនពិបាកប្រើប្រាស់មានសុវត្ថិភាពខ្ពស់សម្រាប់បុត្រធីតារបស់លោកអ្នកមិនចាំបាច់ប្រើប្រេងគ្មានផ្សែងគ្មានគ្រឿងរំខានដែលប៉ះពាល់ទៅដល់បរិស្ថានជុំវិញខ្លួនសម្លេងស្ងាត់ល្អបែបមិនរំខានដល់អ្នកដទៃមានបំពាក់មកជាមួយនឹងសោសុវត្ថិភាពរួចជាស្រេចដែលការពារពីការបាត់បង់ជាពិសេសអាចកាត់បន្ថយនូវការចំណាយប្រចាំថ្ងៃរបស់លោកអ្នកបានមួយផ្នែកថែមទៀតផងមានប្រអប់សម្រាប់ដាក់អីវ៉ាន់ផ្សេងៗរបស់លោកអ្នកនិងមានលំពូ LED ភ្លឺច្បាស់ល្អមានកម្លាំងស្ទុះខ្លាំងអាចឡើងចំណោតបានយ៉ាងងាយស្រួលនិងមានទម្ងន់ស្រាលកង់អគុយ NewStar បំពាក់ទៅដោយអគុយចំនួន4គ្រាប់និងមានថាមពលដល់ទៅ48វ៉ុលដែលអាចជិះបានយូរដល់ទៅ70ទៅ80គីឡូម៉ែត្រមានល្បឿនលឿនមធ្យមពី60ទៅ70គីឡូម៉ែត្រក្នុង1ម៉ោងនិងមានការធានារយៈពេល3ខែទៅលើអគុយនិងគ្រឿងបន្លាស់រយៈពេល6ខែថែមទៀតផងប្រសិនបើលោកអ្នកចង់បាននៅប្រភេទកង់អគុយស៊េរីថ្មីដែលប្រើប្រាស់នៅបច្ចេកវិទ្យាទំនើបទាន់សម័យនិងជួយសន្សំសំចៃសូមកុំភ្លេចជាមួយនឹងកង់អគុយ NewStar